hơi tới bằng ngay nộm đòi bị chết bên địch. ខ្ញុំមកផលីលីធៀមួយស្រីឯងខ្ញុំធ្វើជូនសជាតិបងមកមើលដុល្លារនេះបងគិតថាច្រើនច្រើនច្រើនមែនទែនសម្រាប់ខ្ញុំធួខ្ញុំធ្វើការរយៈពេល4ឆ្នាំខ្ញុំអត់បានកម្មលុយមួយមើលខ្ញុំគិតថា Boostrong and Yam are the people from the right of a murder large and a Boostrong, stronger and longer.